và hơi gameធ្វើការត្រឡប់មកវិញទៀតអីជាមួយនឹងការនិយាយពី game បន្តទៀតថ្ងៃនេះខ្ញុំអត់និយាយពី anime អត់និយាយពីរឿងអីទាំងអស់គឺនិយាយពី game មួយទៅតែខ្ញុំបានធ្លាប់លេងហើយក៏ជា game មួយដែលសប្បាយលេងខ្លាំងដែរហើយ game នោះគឺ Ghost of Tsushima ក៏មើលចំណងជើងក៏ដឹងដែរអញ្ចឹង Ghost of Tsushima គឺជា game បែប action មួយដែលវា takes place នៅក្នុងប្រទេសជប៉ុនគឺនៅលើកោះ Tsushima ផ្ទាល់ហ្មងដូចក្នុងចំណងជើង game អញ្ចឹងហើយ game នោះគឺជា game មួយដែលវាមានលក្ខណៈពិសេសមួយជាង game ដទៃទៀតចឹងខ្ញុំធ្វើការចាប់ផ្ដើមដំបូងគេចឹងឥឡូវធ្វើការអញនិយាយថាក្នុងវីដេអូគឺខ្ញុំនិយាយតាក់ទងជាមួយនឹង spoiler តែពាក់ព័ន្ធជាមួយនឹង game ទាំងអស់ហ្នឹងចឹងទៅចឹង game នេះដំបូងខ្ញុំមើលដំបូងគឺឃើញតំណងហ្មងគាត់មើលដំបូងមើល gameplay មើលទៅលើ trailer របស់វាគឺខ្ញុំគិតថា game ហ្នឹងគេយកមិនអែមយមែនហើយមែនពេលលេងគឺខ្ញុំគិតថាសប្បាយលេងមែនតាក់ទងជាមួយនឹង combat របស់វាតាក់ទងជាមួយនឹងពេលវាយគឺត្រូវមាន stand របស់វាថាតួអង្គពួកអាចអចារ្យនៅក្នុងហ្នឹងគឺពួកនោះប្រើវត្តផ្សេងគ្នាចឹងយើងអាចប្រើក្បាច់តែមួយដើម្បីក្នុងការកម្ចាត់សត្រូវបានទេចឹងនៅក្នុង game ហ្នឹងគឺគេឲ្យយើងមានជំរើសពេលវាយជាមួយតួអង្គនេះគឺយើងប្រើ stand មួយនេះ stand ខុសៗគ្នាក្បាច់វាយខុសៗគ្នាតាមនឹងដែរចឹងនៅ combat នៅក្នុង game វាមានលក្ខណៈសប្បាយលេងខ្លាំងមែនទែនវាអាចចម្រុះគ្នាទៅវិញទៅមកហើយមិនធំតែប៉ុណ្្នឹងឯងវាមានទៅលើតាក់ទងជាមួយនឹងPerry វាយទៅឡើងឈាមឡើងពងដង្អើឈាមអីចឹងទៅហើយបើតាក់ទងជាមួយរបស់ផ្សេងទៀតនៅក្នុង game ហ្នឹងក៏វាមានច្រើនដែរវាមានព្រួយប៉ុន្តែព្រួយក្នុងនេះយកមកស៊ីជម្រៅខ្លាំងខ្ញុំឃើញវាបាញ់បាយអត់អីទេប៉ុន្តែក្នុងវាមានរបស់ជាច្រើនដូចជាដាក់មកចេញដាវភ្លើងមកឯណាកន្លែងខ្លះចេញ smoke bomb កន្លែងខ្លះចេញរបស់ជាច្រើនទៀតចឹងគាត់ថា combat នៅក្នុង game ជាទូទៅយកហ្មងគឺខ្ញុំគាត់ថាគេធ្វើបានល្អមែនតើតាក់ទងជាមួយនឹងរបស់ដែលគេដាក់ហ្នឹងហើយបើតាក់ទងជាមួយនឹងសាច់រឿងគឺខ្ញុំកាន់តែស្រឡាញ់នៅក្នុងហ្នឹងដែរតាក់ទងដំបូងគេដូចខ្ញុំនិយាយចឹង spoiler ក្នុងវីដេអូមួយហ្នឹងចឹងនៅក្នុង game មួយហ្នឹងគឺគេនិយាយអំពីការឈ្លានពានរបស់ពួក Mongol មកកាន់កោះ Tsushima គឺក៏ប្រទេសជប៉ុនតែមួយហ្មងគ្រាន់តែគេផ្ដោតសំខាន់ទៅលើ Tsushima ចឹងទៅគឺនៅលើចាប់ពេលយើងលេងដំបូងហ្នឹងគឺអត់មានអីច្រើនទេគឺយើងគោលដៅសំខាន់របស់យើង mission main quest របស់យើងគឺទៅជួយពូរបស់យើងដែលត្រូវបានពួក Mongol ចាប់អាពេលដំបូងវាចេញមកសាច់រឿងសាមញ្ញធម្មតាអីគ្រាន់តែប៉ុណ្ណឹងទេតែពេលយើងលេងយូរៗយើងមានអារម្មណ៍ថាជុំសាច់រឿងគឺស៊ីជម្រៅខ្លាំងមែនតើតាក់ទងជាមួយនឹងដំណើររបស់តួអង្គជាសខៃរបស់យើងហ្នឹងពីតួអង្គមួយដែលថាមានកិត្តិយស honor តែមកទៅផលល្បិចផ្សេងដើម្បីក្នុងការវាយឈ្នះសត្រូវ Mongol អីចឹងទៅប៉ុន្តែនៅក្នុងខ្ញុំគិតថាកំណត់គួរចាប់អារម្មណ៍ខ្លាំងយីមែនតើវាថាយើងអាចជ្រើសរវាងមនុស្សដែលល្អឬក៏មនុស្សដែលជួយនៅលើកោះ Tsushima ទាំងមូលហ្នឹងគឺកំណត់បែបហ្នឹងខ្ញុំគិតថាលយហើយចុងក្រោយវាយអាមេអត់ចាប់វាយពូហ្នឹងគឺខ្ញុំគិតថាលយខ្លាំងមែនតើកន្លែងហ្នឹងគឺវាយមួយមេវាយពូហ្នឹងគឺវាឲ្យយើងជំរឿឲ្យយើងជួយពូហ្នឹងក៏សម្រាប់ពូហ្នឹងចឹងគាត់ថាកន្លែងហ្នឹងគឺជាកន្លែងមួយដែលសាក់លបងអ្នកលេងខ្ញុំហ្មងថាអ្នកលេងគឺច្រើនទៅលើកំណត់មួយណាហើយខ្ញុំគាត់ថាកន្លែងហ្នឹងគួរចាប់អារម្មណ៍ប៉ុន្តែបើនិយាយពីចំណុចអវិជ្ជមានបើចំណុចអវិជ្ជមានរបស់ខ្ញុំមានអីក្រៅពីមេខ្ញុំគាត់ថាមេក្នុងនោះអត់សូវមានមេណាដែលថាមានលក្ខណៈខុសដាច់ពីគ្នាហ្មងទេមេអាចថាខ្ញុំលេងតែខ្សែខ្វះទៀតមេបើមិនកាន់កថាណាកាន់សាមរ៉ៃទេគឺកាន់លំពេងមានតែពីរប្រភេទហ្នឹងដែលខ្ញុំនិយាយមែនណាហើយខ្ញុំគាត់ថាមេក្នុងនោះអត់សូវមានច្រើនទេភាគច្រើនវាយមួយពួក Ronin វាយមួយ Samurai ហើយជាមួយនឹងវាយមួយពួក Mongol អញ្ចឹងតែមាន3ហ្នឹងធំណាហើយតាក់ទងមួយ side quest តែខ្ញុំគាត់ថាសាច់រឿងគាត់ថាល្អមើលទាំង side quest តួអង្គមួយដូចតាមបាញ់ព្រួយនោះមួយពាក់នោះហើយខ្ញុំគាត់ថាផ្សើគួរចាប់អារម្មណ៍ទាំងអស់យ៉ាហើយក្នុងហ្នឹងក៏វាមាននៅតាក់ទងជាមួយនឹង stealth mode ដែលហ្នឹងគឺដើរលបឆ្មក់ assassinate គេអញ្ចឹងទៅដែលហ្នឹងក៏វាជាចំណុចមួយរៀងទៅដែរដោយសារពេលខ្លះពេលយើងដើរចូលនៅកន្លែងមួយយើងសម្រាប់អាតួអង្គនឹងមួយឯងតែគ្រាន់ NPC មួយទៀតវាឈរឆ្ងាយទៅវាចាប់យើងអត់បានយល់អត់ចឹង AI វារៀងខ្សោយនៅក្នុងនឹងបន្តិចដែលជាចំណុចមួយខ្ញុំគាត់ថាអាចថា improve នៅ Ghost of Yotei ដោយសារខ្ញុំតបានលេងទេ Ghost of Yotei មកខ្ញុំគាត់ថា game ហ្នឹងគឺធ្វើបានល្អតាក់ទងជាមួយនឹង playing តាក់ទងជាមួយនឹងរបៀប environment ទៅលើគេរបស់ដែលមាននៅក្នុង game ហ្នឹងស្រាប់គេធ្វើវាជារបស់មួយដែលមានប្រយោជន៍ដល់តួអង្គរបស់យើងហើយទាំងសាច់រឿងនេះគឺខ្ញុំស្រឡាញ់សាច់រឿងជាគេនិយាយមែនមួយ game
Ghost of Tsushima ហ្នឹងគឺខ្ញុំស្រឡាញ់ទៅលើសាច់រឿងវាជាងគេទាំងតួអង្គពូនិងតួអង្គក្មួយគឺយើងយល់ទាំងពីរសងខាងហ្មងទោះបីតួអង្គក្មួយទោះបីមិនក្តៅក៏យើងយល់ថាចង់ជួយទៅលើកោះហ្នឹងតួអង្គពូក៏យើងយល់ថាតួអង្គហ្នឹងគឺចង់រក្សាទៅលើទំនៀមទម្លាប់ប្រពៃណីរបស់សាមរ៉ៃដែរអញ្ចឹងទៅពីរហ្នឹងគឺយើងមើលទៅយល់ទាំងពីរយល់ទាំងសងខាងហ្មងអត់មានគិតថាចង់ឲ្យតួអង្គងាប់ចង់អីចឹងឯងហើយពេលខ្លះដល់ជំរឿចុងក្រោយហ្នឹងគឺជាជំរឿដ៏ពិបាកត្រូវសម្រាប់អ្នកលេងហើយមិនត្រឹមតែប៉ុណ្្នឹងទេគឺខ្ញុំចូលចិត្តតាក់ទងជាមួយនឹងវប្បធម៌ជប៉ុនដែលគេបានapplyចូលនៅក្នុងហ្គេមមួយហ្នឹងគឺគាត់ថាខ្ញុំមិនអ្នកដឹងច្រើនតាក់ទងជាមួយប្រពៃណីទេប៉ុន្តែពេលយើងលេងនឹងមានអារម្មណ៍ថាចេញមកហើយទាំង លយហ្មងយីមែនតាចេញមកយើងចេញមករៀងជ្រាបចូលជាមួយនឹងប្រពៃណីរបស់គេយកហ្មងខ្ញុំគិតថាលយមែនតើតាក់ទងជាមួយពួកសាមរ៉ៃតាក់ទងជាមួយប្រពៃណីដែលគេរៀបចំមកហើយតាក់ទងមួយអាវសាមរ៉ៃវាទៀតយីមែនតាក់ទងជាមួយនឹងរបស់អាវសាមរ៉ៃគឺយើងអាច customize បានច្រើនមែនតើនៅក្នុងហ្គេមមួយហ្នឹងជាពិសេសបើសិនយើងលេង side quest អាវមិននិយាយយើងអាចលាយបញ្ចូលគ្នាធ្វើម៉េចឲ្យបានអាវយើងមួយដល់លយហ្មងទៅយ៉ាសរុបមកគឺខ្ញុំគិតថាហ្គេមនេះសប្បាយលេងខ្លាំងហើយបើសិនជាខ្ញុំ rate ឲ្យគឺ rate ឲ្យ9លើក10វាហ្មងគឺសប្បាយ Ghost of Tsushima ហើយ Ghost of Yotei ខ្ញុំតបានឃើញតបានលេងទេតែខ្ញុំឃើញគេលេងសមីក៏ភ្លើងមានអីណាសាហាវហ្មងយីមែនតើហើយហ្គេមហ្នឹងវាមានរបស់ច្រើនជាងហ្គេមនេះហើយយ៉ាតែក្រៅហ្នឹងឃើញស្តៀងហ្គេមហ្នឹងទេអញ្ចឹងយ៉ាវីដេអូមានប៉ុណ្្នឹងទេចាំជួបគ្នានៅវីដេអូក្រោយបាយ